ថ្ងៃនេះកាលពី5ឆ្នាំមុនកីឡាករ Cristiano Ronaldo ក៏បានធ្វើរឿងអស្ចារ្យមួយជាមួយនឹងក្រុម Atletico Real Madrid បើនិយាយដល់ឈ្មោះកីឡាករ Cristiano Ronaldo ឬយើងហៅកាត់ថា CR7 នេះអ្នកណាៗក៏បានស្គាល់ស្ដាច់បាល់ទាត់មិនអ្នកនេះដែរហើយបច្ចុប្បន្ននេះគាត់កំពុងតែប្រកបអាជីពនៅលីករបស់ប្រទេសអារ៉ាប៊ីសាអូឌីតជាមួយនឹងក្រុម Al Nassr មែនទែនទៅបើទោះបីជាវ័យរបស់គាត់រៀងជ្រេក៏ដោយបច្ចុប្បន្នគឺគាត់មានវ័យ38ឆ្នាំហើយ ប៉ុន្តែគាត់នៅតែរក្សាសមត្ថភាពរបស់គាត់បានល្អរដាលជាមួយនឹងក្រុមមួយនេះដោយមកដល់បច្ចុប្បន្នគាត់រកគ្រាប់បាល់បានចំនួន9គ្រាប់ក្នុងការបង្ហាញខ្លួនដល់ប្រកួតឲ្យក្រុម Al Nassr និងថែមទាំងអាស៊ីសបាទឲ្យមិត្តរួមក្រុមសុបជោទីបានចំនួន2ដងថែមទៅទៀតបងប្អូននេះគឺជាសមិទ្ធផលរបស់កីឡាករ Cristiano Ronaldo ជាមួយនឹងក្រុម Al Nassr នៅលីករបស់ប្រទេសអារ៉ាប៊ីសាអូឌីតនៅក្នុងរដូវកាលនេះតែម្ដងអញ្ចឹងបើយើងក្រឡេកទៅមើលអតីតកាលបាទជាមួយនឹងក្រុម Atletico Real Madrid អ ን តិចប៉ូលគឺនៅថ្ងៃទី3 ខែ4ឆ្នាំ2018នៅពេលនោះគឺក្រុមអត្រេសរៀលម៉ាឌ្រីតបាប៉ះគ្នាជាមួយនឹងក្រុមអាចាប់ទៀសសេបង្កងយូវិនទូនៅក្នុងការប្រកួតក្របខ័ណ្ឌ UCL បាវៈពៈកណ្ដាប្រៃព្រាត់មែនតែនទៅបានៅក្នុងការប្រកួតនោះក្រុមអត្រេសរៀលម៉ាឌ្រីតពួកគេពិតជាធ្វើបានល្អខ្លាំងមែនតែនដោយអាចយកឈ្នះទៅលើក្រុមបាអាចាប់បង្កងយូវិនទូនៅទឹកដីបាយូវិនទូស្ដេឌីអ៊ឹមនឹងគឺក្នុងលទ្ធផល3-0នៅក្នុងចំណង3គ្រាប់នោះគឺមាន2គ្រាប់តទៅហើយដែលជាការសម្បន្ទោទីរបស់កីឡាករគ្រី នៅនីតិទី3និងនីតិទី64ហើយមកគ្រាប់ទៀតគឺរបបានដោយកីឡាករ마ซิโลប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នៅក្នុងការប្រកួតនេះបងប្អូនគឺគ្រាប់បាល់ទី2របស់កីឡាករ Cristiano Ronaldo គឺនៅនីតិទី64តែម្ដងគឺគាត់បានលោតសុទ្ធបក់ជេកមួយជើងចូលទីយ៉ាងស្អាតហើយបើនិយាយពីកម្ពស់នៃការលោតរបស់គាត់វិញគឺរហូតដល់ទៅ2.38ម៉ែត្រអៃណោះមួយគ្រាប់នោះជួយឲ្យកីឡាករ Cristiano Ronaldo បាទខ្លះទៅជាគ្រាប់បាល់ដែលសុទ្ធល្អជាងគេបំផុតប្រចាំប្រតិការ UEFA all នៅក្នុងរដូវកាលឆ្នាំ2018នោះតែម្ដងបាទសួរតើអស្ចារទេគឺពិតជាអស្ចារខ្លាំងណាស់អរគុណបងប្អូនសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទ admin កូនបាឡាស៊ីបាទយើងនឹងជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀតនៅលើเพจមួយនេះដែរគុំ plet ជួយចុច follow និង share ព័ត៌មានមួយនេះផងបងប្អូនអរគុណច្រើនបាទជម្រាបលា